អាយុក្រុម23ឆ្នាំរបស់កម្ពុជាបានប្រកួតដោយប្រើឯស្ថាន័នពិសេសនៃដៃគូប្រកួតគងថ្មីសហព័ន្ធកីឡាបាល់ទាត់កម្ពុជាការពីរថ្ងៃស្ៅទី5ខែគຸមីកន្លងទៅ បានប្រកាសអំពីដៃគូជាមួយនឹងម៉ាវរមន្ដដែលជាអ្នកប្រគល់ផ្គងឱ្យស្ថានភិលកាដល់ក្រមចម្រេចិត្តកម្ពុជាចាប់ពីឆ្នាំ2022នេះតទៅវរមន្ដគឺជាមកនៅក្នុងស្រុកថ្មីបង្កើតឡើងជាមួយនឹងគូលបំងចង់ឱ្យក្រមចម្រេចិត្តកម្ពុជាប្រើប្រាស់ស្ថានដែលរចនានិងផលិតនៅក្នុងព្រះរាជាណាចក្រកម្ពុជាជាពិសេសផលិតផលដែលផលិតដោយជំនឿចិត្តខ្មែរផ្ទាល់ដើម្បីប្រើប្រាស់នៅក្នុងពេលប្រគល់ប្រជ័យនៅលើឆាកអន្តរជាតិសហព័ន្ធបានបញ្ជាក់ថាស្ថានភិលការបស់ក្រមចម្រេចិត្តកម្ពុជាឆ្នាំ2022នឹងចេញជាភិលកានៅក្នុងខែឧសភាពី 2022សម្រាប់ការប្រកួតជំរុះជុំទី3នៃពានរង្វាន់បាល់ទាត់ទ្វីបអាស៊ីដោយឡែកសម្រាប់ការប្រកួតពានរង្វាន់នឹងចិញ្ចែងបាល់ទាត់តំបន់អាស៊ីអាគ្នេយ៍អាយុក្រោម23ឆ្នាំឆ្នាំ2022ខាងមុខនេះវរមន្ណគឺនឹងមានឯកស្ថានដាច់ដោយឡែកពិសេសផ្សេងសម្រាប់ក្រុមជំរុះចិត្តអាយុក្រោម23ឆ្នាំ លីអានែលម៉េស៊ីកំពុងខកចិត្តជាខ្លាំងជាមួយនឹងក្រុមប៉ារីសហើយថ្មីៗនេះយើងទៅតាមប្របាយការណ៍មួយបានឲ្យដឹងថាខ្សែប្រយុទ្ធលីអានែលម៉េស៊ីបានបង្ហាញសញ្ញាជំវិញភាពមិនសមរម្យចំពោះនឹងក្រុម PSG បន្ទាប់ពីរូបគេហាក់បីដូចជាមានភាពពិបាកជាខ្លាំងនៅក្នុងការសម្របខ្លួនទៅនឹងជីវិតនៅក្នុងទីក្រុងប៉ារីសជាការពេលនេះកីឡាករវ័យ34ឆ្នាំបានបរាជ័យនៅក្នុងការបង្ហាញតម្រង់លេខដល់ដល់បំផុតរបស់ខ្លួនចាប់ពីផ្ទះទៅកាន់ក្រុមជិះរបស់បារាំងពីក្រុមបាសេឡូណាកាលពីລະດັບកន្លងមកដោយអាចរកបានត្រឹមតែមួយគ្រាប់ ហើយចੰងណាមិញឥឡូវនេះយើងទៅតាមប្របាយការចប់ផ្សាយ 2L Confidenceal បានបង្ហាញថាកតា thom 1នៃដាំហេតដែលធ្វើឲ្យមីស៊ីមិនសบายចិត្តជាមួយនឹងក្រុម PSG ដោយសារតែរូបគេមានបញ្ហាជាមួយនឹងការសម្រាប់ខ្លួននៅក្នុងប្រតិភរាងលឺពីនេះទៅទៀតប្រភពខាងលើក៏បានបញ្ជាក់ទៀតថាគ្រូសាស្ត្ររបស់ខ្សែប្រយុទ្ធស៊ិនជិតអសង់ទីនក៏ជួបភាពពិបាកនៅក្នុងការរៀនភាសាបារាំងផងដែរមួយវិញទៀតពួកគេក៏មិនអាចសម្រាប់ខ្លួនបានជាមួយនឹងការប្រែប្រួលអាកាសធាតុទៀតផងបទធៀបជាមួយនឹងតំបន់នៅក្នុងទីក្រុងបាសេឡូណាណូ Gretbel ហាសាតចំអោឲ្យហាសាតចំចំអធិរាជសូរៀលម៉ាឌ្រីតក៏ឡងទៅបានបរាជ័យក្រុមផ្ទ្វីជើងរបស់ក្រុមប៊ីលបាវដែលនាំឲ្យពួកគេលេខចាញ់ត្រឹមវគ្គ8ក្រុមចុងក្រោយនៃពានរង្វាន់ Copa Dorre នៅក្នុងការប្រកួតនោះក៏លូអេនសេឡទីបានប្រៃប្រាសកីឡាករបំរុងត្រឹមតែពីអ្នកតែប៉ុណ្ណោះរួមមានអ៊ីស្កូនិងអេឌូអាឌូកាមាវីងការខណៈដែលកីឡាករអតីតទៀតដូចជា Gretbel លូកាជូវីកនិងអេដិនហាសាតជាដើមត្រូវអង្គុយនៅកៅអីបំរុងពេញម៉ងតែម្ដងយ៉ាងណារឿងអស់សម្ដែង Edan Hazard ចំចំនោះគឺអំឡុងពេលដែលគៀងនឹងបញ្ចប់តង់ទី2ដែរ Hazard គេដើរទៅ command សាច់ដុំព្រោះកេថានឹងបានចូលលេងតែប៉ុន្មាននាទីក្រោយមកក៏ស្រាប់តែក្រុមការងារគ្រូបង្វឹកនៃក្លឹប Real Madrid បានប្រាប់ឲ្យគេមកអង្គុយនៅកៅអីបម្រុងវិញសកម្មភាពនេះត្រូវបាន Belmer ឃើញហើយក៏បានសរសចំអកចំចំអកពីពូដោយបន្ទុកមកឲ្យ Hazard នោះទេពេលដែលកីឡាករបញ្ឈប់ការ command សាច់ដុំហើយត្រឡប់មកកាន់កៅអីបម្រុងវិញកាមេរ៉ានៅលើផុសទូរទស្សន៍បានចាប់សកម្មភាពទាំងនោះជាប់ទាំងអស់ហើយក៏បានផ្តੁੱះការចាយរំលែកពេញបណ្ដាញសង្គមផងដែរ Cinedi <laughs> Zidane កំពុងតែរងចាំការងារមួយកន្លែងអតីតគ្រូបង្វឹករបស់ក្រុម Real Madrid លោក Zidane ថ្មីៗនេះហាក់បីដូចជាកំពុងមានទំនាក់ទំនងកាន់តែខ្លាំងជាមួយនឹងក្រុមយករបស់បារាំង PSG ជាស្ដែងលោក Zidane នៅមិនទាន់មានការងារថ្មីនៅឡើយទេចាប់តាំងពីគាត់បានសម្រេចចិត្តចាកចេញពីក្រុម Real Madrid កាលពីខែឧសភាឆ្នាំ2021កន្លងទៅយ៉ាងណាគ្រូបង្វឹកវ័យ49ឆ្នាំរូបនេះមានពីជាចម្អរថាជាគោលដៅទីមួយសម្រាប់ក្រុម PSG នៅក្នុងរដូវក្ដៅខាងមុខនេះប្រសិនបើយកភូទីណូ ជម្រើសជាក់ចែងពីក្លឹបហើយទៅជួបរួមជាមួយនឹងក្រុម Manchester United នោះក៏ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយបើទោះបីជាមានការផ្ដាច់ជូនដល់ច្រានពីសំណាក់ក្រុម PSG ក៏ដោយក៏ប៉ុន្តែរបាយការណ៍ពី OM Sport ថ្មីៗនេះបានអះអាងថា સિneidy Sidane កំពុងតែតឹងរ៉ឹងរួមចាំការងារនៅក្នុងក្រុមជម្រើសជាតិបារាំងទៅវិញនោះទេគួរឲ្យដឹងផងថា Didier Deschamps <coughs> បានដឹកនាំក្រុមជម្រើសជាតិបារាំងឲ្យឈ្នះពានរង្វាន់ World Cup 2018ក៏ប៉ុន្តែកិច្ចសន្យាបច្ចុប្បន្នរបស់គាត់នៅត្រូវបញ្ចប់នៅក្នុងការប្រកួតបញ្ចប់ព្រឹត្តិការណ៍ World Cup ឆ្នាំ2022នៅក្នុងប្រទេសកាតា តែប៉ុណោះស៊ីនេឌីស៊ីណានធ្លាប់បានបង្កើតអំពីបំណងរបស់គាត់ចង់ដឹកនាំក្រុមជម្រើសជាតិនៅក្នុងថ្ងៃຫນ້າមួយក៏ប៉ុន្តែគាត់ក៏នឹងមិនជម្រុញដើម្បីចូលជំនួសដំណើររបស់ឌីឆាមមុនការប្រកួតវុលខាប់នោះឡើយ Marcelo ចាត់ថានឹងមិនប្រជុំមុខជាមួយនឹងក្រុម Real Madrid នោះទេ Marcelo គ្រងនឹងចែកចេញពីក្លឹប Real Madrid នៅក្នុងរដូវក្តៅនេះហើយចំពេលដែលកិច្ចសន្យារបស់គាត់នឹងផុតកំណត់នេះចុងបញ្ចប់នៃរដូវកាលនេះកစားតអេសប៉ាញមកកាបានអះអាងថាបើទោះបីជាអឌិតកីឡាក៏ក្រុមចម្រេចជាតិប្រេស៊ីលខាងលើនឹងមិនចូលរួមជាមួយនឹងក្លឹបរ៉ុបផ្សេងទៀតនោះទេនោះក៏ប្រុសតែ Marcelo មិនចង់ប្រជុំមុខជាមួយនឹងក្រុម Real Madrid នេះពេលអនាគតគូលដៅមានពីសម្រាប់ខ្សែប្រយុទ្ធស្លាប់ឆ្វេងវ័យ33ឆ្នាំរូបនេះគឺអឌិតក្លឹបរបស់គេ Flumin មីនរបស់វីរៈបារោះបាល់ទាត់សញ្ជាតិអង់គ្លេសដេវីតបេក햄នៅឯសហរដ្ឋអាមេរិក마 ሲ โลបានទៅរៀលម៉ាត្រីតតាំងពីឆ្នាំ2006ដោយបានរួមចំណាយរកគ្រាប់បាល់បាន38គ្រាប់និងអាស៊ីបាន101ដងនៅក្នុងការបង្ហាញខ្លួន537ប្រកួតចាប់តាំងពីពេលនោះមកដោយស្មើនឹងកំណត់ត្រារបស់លោកប៉ាកូជិនតូដែលជាអ្នកឈ្នះពានរង្វាន់ចំនួន23ដែលជាកីឡាករឈ្នះពានរង្វាន់ច្រើនជាងគេនៅក្នុងប្រវត្តិសាស្ត្ររបស់ក្រុមរៀលម៉ាត្រីត Alves នៅ Barcelona ផ្ដល់ឱកាសឲ្យ Dembele ផងអូស្មែន Dembele បានបរាជ័យនៅក្នុងការផ្ទេញពីក្រុម Barcelona ក៏ប៉ុន្តែប្រធានក្លឹប Joan Laporta ចង់ឲ្យខ្សែប្រយុទ្ធសញ្ជាតិបារាំងរូបនេះបំរុងនៅក្នុងកីឡាឋានសម្រាប់ពេល Vilfredo Daniel ဆិសលនៅក្នុងរបដឹកកាលនេះក៏ប៉ុន្តែ Denis Alves ជឿជាក់ថា Dembele គួរតែទទួលបានឱកាសលេងនៅក្នុងការប្រកួតដំណើររបស់ Dembele នៅក្នុងក្រុម Barcelona ត្រូវបានឆក់យកដោយខ្សែប្រយុទ្ធចំនួនថ្មីគឺ Adama Traore និង Aubameyang ក៏ប៉ុន្តែមានការផ្ដោះជឿដំណែងកាលពីថ្ងៃសប្តាហ៍សកលំទៅថា Dembele អាចនឹងមានឈ្មោះនៅក្នុងបញ្ជី good សម្រាប់ជំនួបទល់ជាមួយនឹងក្រុម Atletico Madrid Alves បានថ្លែងប្រាប់ទៅកាន់ Movistar Plata ថាដរាបណាគេនៅជាកីឡាករបាសេឡូណាយើងគូតែការពៀតដល់គេប្រសិនបើគេចាច់ចេញនេះដំណើររដូវកាលពេលនោះគឺមិនអីនោះទេក៏ប៉ុន្តែឆ្លលពេល5ខែទៀតហើយយើងគូតែយកផលចំណេញចំពោះការបន្តនៅទីនេះរបស់គេយើងត្រូវតែខ្លាំងតាមលទ្ធភាពដែលអាចធ្វើទៅបានដោយការព្យាយាមប្រឹងប្រែងពីក្រុមគ្នាយើងកំពុងព្យាយាមនាំបាសេឡូណាត្រឡប់មកវិញហើយឈ្មោះទៅកាន់កម្ពុជាដរាងនិងបង្កើតប្រយាករណ៍ដ៏មានផាសុកភាពនិងវិជ្ជមាន រឿងអវិជ្ជមានគឺมันបានជួយឲ្យក្រុមរីកចម្រើននោះទេពួកគេគឺมันជួយអ្នកធ្វើកាងារបានល្អឡើយ Sergio Ramos ពិចារណាចូលនិវត្តន៍មែនទេហើយក្រុមបារាំងគឺថាមិនត្រូវអាចនឹងបាត់បង់កីឡាករដ៏សំខាន់នៅក្នុងតំបន់ជួរក្រុមបន្តពីបញ្ហារបួសដ៏ញឹកញាប់ពេកហើយកិច្ចចောင်းចូលនិវត្តន៍មិនកាគ្រងតឹកតែម្ដងនោះគឺខ្សែការពារកណ្ដាលវ័យ35ឆ្នាំ Sergio Ramos ដែលអតីតកីឡាករ Real Madrid រំលេចទៅតែបានផ្ទេទៅចូលរួមជាមួយនឹងក្រុម PSG កាលពីរដូវកដៅឆ្នាំ2021កន្លងទៅពលគឺមិនទាន់បានជួយជើងមួយឆ្នាំស្រួលបុលផងបើទោះបីជាសុពលភាពក ontract seasonal រហូតដល់ចុងខែមិថុនា2023តែក ពងពិចារណានៅក្នុងការជូនីវ័តត្រាំប៉ុណ្ណឹងហើយបន្តពីពេលចុងក្រោយនេះគេបានជួបរបួសអេដដកឃ្លៀដែលនាំឲ្យតម្រង់លេងរបស់គេធ្លាក់ចុះជាខ្លាំងបើតាមសារព័ត៌មានឬប៉ារីសៀនបានជ접ផ្សាយថាខ្សែកាពីស៊ូចីអូរ៉ាមូសនឹងរងចាំបន្តមើលស្ថានភាពរយៈពេលខ្លីតទៅមុខទៀតបើនៅតែបែបនេះនោះលោកនឹងអាចជូនីវ័តត្រាំ within 35ឆ្នាំនេះហើយចំពោះស្ថិតិនៅក្នុងរដូវកាលនេះស៊ូចីអូរ៉ាមូសចូលជើងបាន5ប្រកួតគឺมันស្មើនឹង300នាទីនិងរកបានត្រាំតែមួយគ្រាប់តែប៉ុណ្ណោះរំលឹកជារួមស្ថិតិនៅក្នុងអាជីពជាកីឡាករបាល់ទាត់គេចូលជើងបានចំនួន 721ប្រកួតរកបាន105គ្រាប់ក្នុងអាស៊ីបានចំនួន40លើករាម៉ូធ្លាប់ជាពានរង្វាន់ធំៗជាច្រើនដូចជាពានរង្វាន់ Champions <imitation> League 4លើក FIFA Club World Cup ចំនួន1លើក European Championship 2លើកផងដែរ លេចឮថា Manchester United កំព type... ុងចង់បានតារារបស់ក្រុម Barcelona ម្នាក់ក្រុម Manchester United ចាប់អារម្មណ៍ទៅលើ Ronald Arrijo ហើយក៏មានចន្ទិនៅក្នុងការវិនិច្ឆ័យរបស់ក្រុមមួយដើម្បីចាត់តាំងកាទៅល well, so, ើតារាវ័យខ្មែរនៅក្នុងរដូវកាលក្រោយនេះបើជឿទៅតាមប្របាយការណ៍របស់អ្នកកាសែតម៉ាកាគឺលោក Louis Frojou ក ontract បច្ចុប្បន្នរបស់ Arrijo គឺជាមួយនឹងក្រុម Barcelona ដំណើរការរហូតដល់ឆ្នាំ2023មានការពិភាក្សាដើម្បីបន្តក ontract ថ្មីទៅប៉ុន្តែកីឡាករអន្តរជាតិសញ្ជាតិ Uruguaiway 22ឆ្នាំរូបនេះបានបដិសេធសំណើរបស់ក្លឹប និយាយថាខ្សែការពារកណ្ដាលខាងលើចង់បានប្រាក់ពលកម្មស្មើតំណែងកីឡាករអេនស៊ូហ្វាទីនិងផេត្រីព្រមជាមួយនឹងហ្វារ៉ាន់តូរ៉េសដោយបច្ចុប្បន្នគាត់គឺជាកីឡាករម្នាក់នៅក្នុងចំណោមកីឡាករដែលមានប្រាជ្ញាលទីបំផុតនៅក្នុងក្រុមកិត្តមកទល់ពីនេះរូណាល់អារីជូលេងបានចំនួន24ប្រកួតឲ្យក្រុមនេះមានប៉ុនបាសេឡូណានៅក្នុងនោះគេចាប់បានចម្រើសដំងបានចំនួន18ប្រកួតក្នុងស៊ុតបញ្ចោតទី2ក្រនៅក្នុងរដូវកាលនេះក្រុមកណ្ដឹងរបស់សាវីហានដាស កីឡាករកាបាល់ទាត់ណាស់ដែលបានអាស៊ីច្រើនជាងគេបំផុតនៅក្នុងវិស័យបាល់ទាត់ខ្សែប្រយុទ្ធរបស់ក្រុម PSG គឺកីឡាករលីអនែលម៉ាស៊ីបានកាន់កំណត់ត្រាជាអ្នកបញ្ជូនបាល់ច្រើនបំផុតនៅក្នុងវិស័យបាល់ទាត់ជាមួយនឹង357អាស៊ីនៅក្នុងអាជីពរបស់គាត់មីស៊ីឈូនឹងថ្ងៃពេលម្ចាស់កំណត់ត្រាលេខទី2ខាងមុខខណៈដែលពេលនេះយើងមកដឹងអំពីកីឡាករ5រូបដែលបានបញ្ជូនបាល់ច្រើនបំផុតនៅក្នុងប្រវត្តិសាស្ត្របាល់ទាត់កេតមកត្រឹមដើមឆ្នាំ2022ទី1លីអនែលម៉ាស៊ីនៅក្នុងក្រុម PSG បានបញ្ជូនបាល់រហូតដល់ទៅ357 ទំមាស់មူឡាន <sutomance> ៅក <physformation> so <oorification> ្រុមបាយជិនម៉េនិចបញ្ជូនបាល់បានចំនួន283ដងទី3ល្វីសហ្វារេសនៅក្រុមអេតម៉ាត្រីតបញ្ជូនបាល់បានចំនួន277ដងទី4គ្រីស្ទ ியான ូរូណាល់ដូនៅក្រុមមេនឆេស្ទើយូណៃតេតបញ្ជូនបាល់បានចំនួន273ដងទី3អង់ជែលឌីម៉ារៀររបស់ក្រុមប៉ារីសបញ្ជូនបាល់បានចំនួន269ដង មានថ្មក២ប្រេស៊ីលកំពុងចោទចាច់ជាមួយនឹងកីឡាកររបស់ក្រុម Manchester United យើងទៅតាមសេចក្តីនៃការបានអាយដឹងថាប្រធានក្លឹប Flamengo បានធ្វើដំណើរមកកានប្រទេសអង់គ្លេសដើម្បីព្យាយាមសម្រាប់កិច្ចព្រមព្រៀងផ្ទៃយកខ្សែបំរាត់របស់ក្រុម Manchester United គឺកីឡាករ Andre Pereira ជាអញ្ចិនត្រៃកីឡាករវិញ26ឆ្នាំខាងលើតាំងត្រូវបានក្រុម Manchester United ដាក់ឲ្យក្លឹបផ្សេងផ្សេងខ្ចីជើងជាផ្សេងកាលពីរដូវកាល2020-2021រូបគេបានខ្ចីជើងទៅលេងឲ្យក្រុម Lazio នៅក្នុងក្របខ័ណ្ឌ Serie A របស់ឈិនដល់រដូវក្តៅឆ្នាំមុនរូបគេក៏បានបន្តខ្ចីជើង ទឹកដីកំណើតនៃប្រទេសប្រេស៊ីលដោយចូលរួមជាមួយនឹងក្រុម Fluminengo បន្ថែមលឺកិច្ចព្រមព្រៀង Club Fluminengo មានសិទ្ធិទិញយក Pereira ផ្ដាច់នៅក្នុងតម្លៃ17លានបោនក៏ប៉ុន្តែអនុប្រធាន Club របស់ប្រេស៊ីលខាងលើលោក Marco Pres បានបញ្ជាក់ថាលោកចង់បាន Pereira នៅក្នុងតម្លៃ Tiếp ជាងនេះជាមួយគ្នានេះផងដែរបើយើងទៅតាមការបញ្ជាក់របស់ Caixa Sport Fitness នៅពេលនេះមេធំ Club Fluminengo ក៏បានធ្វើដំណើរមកចែកចែកដែរដើម្បីតថ្លៃដាក់សំណើចំនួន6.8លានបោនប៉ុន្តែទោះយ៉ាងណាក៏ដោយគឺមិនទាន់មានការឆ្លើយតបជាផ្លូវការណាមួយអំពីភាគីក្រុម Manchester United នោះទេ គូបញ្ជាភនេថាចាប់តាំងពីប្រទេសទៅចូលរួមអីក្រម Flamingo នៅក្នុងលក្ខខណ្ឌចិត្តចឹងកីឡាករ Pereira បង្ហាញខ្លួនបានចំនួន24ប្រកួតនៅក្នុងនោះគេរកបានគ្រាប់បាល់ចំនួន5គ្រាប់ផងដែរ ក្រុមរបស់ក្រុម Manchester United មិនអស់ចិត្តក្រោយក្រុមធ្លាក់នេះចាត់ការទゥទៅស្ដីទីរះរនីករបស់ក្រុម Manchester United មានការហួចចិត្តចំពោះការសម្រេចចិត្តប្ដលឲ្យនៅក្របាល់របស់ Midpro ដែលជាឱកាសឲ្យពួកគេទម្លាក់ក្រុមបៃតងក្រុមនៅក្នុងពានរង្វាន់ FA Cup ក្រុមដែលនៅក្នុងក្របខ័ណ្ឌ Championship បានយកចីជម្នះដោយបាល់ពេលនៅទីកាត់សេចក្តីនៅអេកកាឋាន Old Trafford បន្តពីបញ្ចប់ការប្រកួតពេញម៉ោងស្មើគ្នាមួយទល់នឹងមួយក្រោយចប់ការប្រកួតរះរនីកបាននិយាយថានៅទីបំផុតក្របបាល់គឺមិនគួរត្រូវបានប្ដលឲ្យនោះទេវាមិនគួរឲ្យជឿថាត្រូវបាន អោយវាគឺជាបាល់ប៉ះដៃឲ្យច្បាស់ក៏លែតខ្ញុំមិនចាំបាច់មាន VAR ឡើយវាគួរតែមើលឃើញដោយអាញ៉ាកណ្ដាលក៏ប៉ុន្តែ VAR มันគួរផ្ដាល់ឲ្យក្របាល់នោះទេគួរបញ្ជាក់ផងថាពេលនេះ Manchester United បានបរាជ័យ6លើកហើយនៅក្នុងចំណោមការប្រកួតដែលមុនពេលនេះទីកាត់សេចក្តី7លើកចុងក្រោយគ្រប់ពីរង្វាន់ទាំងអស់នៅក្នុងពេលនេះ Champions League គឺជាពីរង្វាន់តែមួយគាត់ដែលពួកគេនៅមានឱកាសខណៈដែលនៅក្នុងក្របខ័ណ្ឌ প্রিম លីកក្រុមរបស់លោករ៉ាហ្វាណីត្រូវបានក្រុមកំពូលតារ ang Manchester City នាំមុខរហូតដល់ទៅ19ពិន្ទុ